សូមជូនរឿងកូនកំលោះជួយសត្វព្រៃ នៅវេលាព្រឹកមួយ នៅភូមិតូចមួយ រតនៈកំពុងដើរចូលក្នុងព្រៃដើម្បីយកអាហារទៅចែកសត្វផ្សេងៗ ថ្ងៃនេះខ្ញុំនឹងយកចំណីទៅឲ្យសត្វទាំងអស់នោះ រតនៈឮសូររអ៊ូរទាំហើយបានរកឃើញក្តាមក្រហមមួយកំពុងជាប់អន្ទាក់ កុំបារម្ភអីខ្ញុំនឹងជួយឯង សត្វទាំងអស់កំពុងរងចាំរតនៈអស់ពេលយ៉ាងយូរហើយសួរគ្នាថាតើរតនៈមកអត់ណភ្លាមភ្លាមៗនោះ ខ្លាមួយបានចេញពីក្នុងព្រៃទាំងកំហឹងហើយធ្វើឲ្យសត្វតូចៗភ័យខ្លាចហើយនិយាយថា អ្នកទាំងអស់គ្នានឹងមិនមានគ្រោះថ្នាក់ប្រសិនបើអ្នកទាំងអស់គ្នាប្រាប់ភ្លឺទៅផ្ទះរបស់ខ្ញុំសត្វទាំងអស់ភ័យខ្លាចហើយព្យាយាមបង្កសម្លេងដើម្បីឲ្យខ្លានោះឈប់ភ្លាមនោះរតនៈរត់មកឮសម្លេងនិងយល់ថាមិត្តរបស់គាត់កំពុងមានបញ្ហា បន្ទាប់មកក៏មកដល់ហើយនិយាយថា អ្នកទាំងអស់គ្នាខ្ញុំមកហើយកុំភ័យអី រតនៈឈរនៅពីមុខខ្លាប្រកបទៅដោយក្តីមេត្តាហើយនិយាយថា តើអ្នកមិនចង់ធ្វើអាក្រក់ទេមកខ្ញុំនឹងជួយស្វែងរកផ្លូវឲ្យអ្នក ខ្លាបានយល់ស្របហើយនិយាយទៅកាន់រតនៈថាឲ្យខ្ញុំសុំទោសដែលបានធ្វើឲ្យអ្នកទាំងអស់គ្នាភ័យហើយរតនៈបាននាំខ្លានោះត្រឡប់ទៅព្រៃវិញដោយភាពសុខសាន្តហើយនិយាយទៅកាន់ខ្លាថានេះហើយផ្លូវទៅកាន់ផ្ទះរបស់អ្នកចាប់ពីពេលនោះមកសត្វទាំងអស់នាំគ្នាចូលចិត្តរតនៈហើយទុកដូចជាមិត្តស្និទ្ធស្នាលរតនៈពួកយើងសូមអរគុណសម្រាប់បេះដូងល្អរបស់អ្នកហើយណា។